ើបងប្អូនឥឡូវយើងកំពុងតែរៀបចំដំណើរធ្វើដំណើរទៅកាន់ទឹកដីអរមានជ័យជាលើកទី2ទៅទស្សនានៅប្រាសាទតំបន់ធំតំបន់តូចហើយនឹងតាកំបីហើយបើសិនជាយើងអាចទៅយើងអាចឈានទៅប្រាសាទខ្នាមួយទៀតអញ្ចឹងណាចឹងទាំងអស់មាន4ប្រាសាទថ្ងៃនេះដែលយើងនឹងត្រូវទៅទស្សនាចង់ដឹងថាប្រាសាទយ៉ាងម៉េចហើយទស្សនាយ៉ាងម៉េចតោះអូខេទៅទស្សនាដល់នេះបានមកដល់ទីតាំងខាងជើងភ្នំឡើងទៅប្រាសាទតមន់ខៅតមន់ធំបាទជាទីតាំងដែលយើងត្រូវឡើងបន្តទៅទៀតហើយផ្លូវចោតជាមួយជាក់ស្ដែងថាម៉ូតូយើងឡើងកាត់មកទេណាហើយខាងក្រៅគឺជាទីតាំងទីស្នាក់ការបោះបទទីហ៊ានអេសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំឡើងមកដល់ខាងកំពូលភ្នំដងរែកនៃកំពូលភ្នំហ្នឹងមានជួរភ្នំដងរែកអញ្ចឹងហើយយើងមកដល់ទីតាំងមួយគឺទីតាំងនៅច្រកចូលនៃប្រាសាទតមន់ធំដែលជាប្រាសាទរបស់ខ្មែរយើងហើយចង់ដឹងថាប្រាសាទមានរូបរាងយ៉ាងម៉េចអញ្ចឹងម៉ានឹងយើងនឹងទៅទស្សនាបន្តទៀតប៉ុន្តែចង់មានចំណាប់អារម្មណ៍បន្តិចនៅពេលដែលយើងមកទស្សនានៅប្រាសាទដែលជាបោះបបិបរខ្មែរយើងហើយមួយទៀតវាជាប់ជាមួយនឹងព្រំបទលឬក៏ព្រំដែនខ្មែរយើងរវាងកម្ពុជាថៃបាទមកដល់ទីនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងគេគឺដើមឈើបាទដើមឈើខាងក្រោយនេះហើយកាលនេះធំធំល្អមែនទែនបាទត្រង់ស្លឹមតែម្ដងហើយចង់ដឹងថាទស្សនវិជ្ជាយ៉ាងម៉េចចាំតើបងប្អូនទាំងអស់គ្នាតើទស្សនាទាំងអស់គ្នាបាទ